នេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីធ្វើស្ក្រាប់កាហ្វេងាយៗដែលផ្ដល់ឲ្យបងប្អូននូវស្បែកដែលភ្លឺថ្លានិងភ្លឺរលោងភ្លាមៗការខាត់ស្បែកគឺចាំបាច់ណាស់សម្រាប់ការថែរក្សាស្បែកឲ្យបានល្អព្រោះវាមិនត្រឹមតែជួយជំរុញកោសិកាស្បែកដែលងាប់បានប៉ុណ្ណោះទេប៉ុន្តែវាផ្ដល់នូវអ្វីដែលបងប្អូនចង់បានគឺស្បែកដែលសមមាត់ភ្លឺថ្លាផងដែររូបមន្តនេះប្រាប់បានទាំងបុរសនិងនារីឥឡូវសូមទៅមើលពីរបៀបធ្វើទាំងអស់គ្នាប៉ុន្តែមុនពេលយើងចាប់ផ្ដើមកុំភ្លេចជួយចុចប៊ូតុង Subscribe បើបងប្អូនថ្មីសម្រាប់ Channel របស់នាងខ្ញុំដំបូងយើងត្រូវការដំឡូងបារាំងមួយដុំហើយលាងទឹកឲ្យបានស្អាតបន្ទាប់មកយើងឈូសដំឡូងបារាំងមានផ្ទុកនូវវីតាមីន C ដែលជួយកាត់បន្ថយការលេចចេញនូវស្នាមអុចខ្មៅឬស្នាមអុចផ្សេងៗដែលកើតឡើងពីការបំផ្លាញដោយកាំរស្មីព្រះអាទិត្យវាក៏ជួយជំរុញការផលិត Collagen ដែលធ្វើឲ្យស្បែកមានភាពតឹងណែននិងកាត់បន្ថយការរលាកឬរោលក្រហមផ្សេងៗបន្ទាប់មកយើងត្រូវត្រងយកទឹកដំឡូងបារាំងរួចហើយចាក់ទឹកដំឡូងបារាំងចេញយឺតដោយប្រុងប្រយ័ត្នព្រោះយើងត្រូវការតែម្សៅនេះប៉ុណ្ណោះបន្ទាប់មកទៀតដាក់កាហ្វេចំនួន3ស្លាបព្រាបាយការស្ក្រាប់កាហ្វេនៅលើស្បែករបស់បងប្អូនអាចធ្វើឲ្យឈាមរត់បានល្អប្រសើរដែលផ្ដល់ឲ្យបងប្អូននៅស្បែកដែលក្មេងជាងវ័យបំបត្តិកោសិកាស្បែកដែលងាប់ធ្វើឲ្យស្បែករបស់បងប្អូនមានភាពភ្លឺសមមាត់ខ្ចីបន្ទាប់មកដាក់លេលាបខ្លួនមួយស្លាបព្រាបាយបងប្អូនអាចប្រើលេប្រភេទណាដែលបងប្អូនមានក៏ច្របល់គ្រឿងផ្សំទាំង3មុខនេះឲ្យបានសព្វល្អបន្ទាប់មកដាក់ទឹកក្រូចឆ្មាមួយស្លាបព្រាបាយនិងចុងក្រោយបងប្អូនត្រូវដាក់ស្ករស3ទៅ4ស្លាបព្រាបាយស្ករសអាចជួយឲ្យស្បែករបស់បងប្អូនសភ្លឺថ្លានិងជាភ្នាក់ងារខាត់ស្បែកដ៏ល្អបំផុតវាមានជាតិសំណើមដែលអាចការពារស្បែកពីភាពស្ងួតក៏ច្របល់គ្នាឲ្យបានសព្វល្អស្ក្រាប់ខាត់ស្បែករបស់យើងគឺបានរួចរាល់ហើយស្ក្រាប់ថ្នមនៅលើស្បែករបស់បងប្អូនប្រហែល5នាទីបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកនៅលើស្បែករបស់បងប្អូនរយៈពេល10ទៅ15នាទីទៀតលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេឬក្រែមផ្ដល់សំណើមដែលបងប្អូនមានប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍បងប្អូននឹងមានស្បែកដែលម៉ត់រលោងនិងសជាងមុនក្នុងរយៈពេលដ៏ខ្លីប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំដោយតែបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសស្អាតនិងភ្លឺថ្លាតាំងពីការប្រើប្រាស់លើកដំបូងសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតបាយបាយ